ទូរទស្សន៍ឯកជនជាទីគោរពតទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាផ្ដើមជាដំបូងខ្ញុំបាទសូមជម្រាបជូននាមតិការសំខាន់សំខាន់នេះថ្ងៃនេះព្រះករណាព្រះមហាក្សត្រសពរាជហឫទ័យប្រុសប្រជាទីនអ្នកអមម្ចាស់ស៊ីសុវត្ថិសំមីលមុនីពងយាងចូលក្រាបថ្វាយបង្គំគាល់ពិធីគោរពវិញ្ញាណក្ខន្ធសពអ្នកឧកញ៉ាមហាភក្តីសពបរិស័ទភូគាធិបតីហ៊ុននៀង ជាបន្តសូមបញ្ជើញតាមដានទស្សនាព័ត៌មានពិស្ដាដែលមានជាបន្តបន្តទៅព្រះករណាចាំម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរិហាតីប្រោសប្រជាទាននៃអាមចាស់ស៊ីសុវត្ថិសាមីលមុនីពងយាងចូលក្រាបថ្វាយបង្គំគាល់នៅព្រះ មហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងវិលៀមម៉ោង11ព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2013ក្នុងឱកាសដែលអ្នកអមម្ចាស់ស៊ីសុវត្ថិសាមីលមុនីពងយាងមកបំពេញការងារនៅព្រះរាជាណាចក្រកម្ពុជាហើយអ្នកអមម្ចាស់មានភ័ព្វសំណាងដ៏ខ្ពង់ខ្ពស់បានយាងចូលក្រាបថ្វាយបង្គំគាល់ថ្វាយសេចក្តីគោរពនឹករលឹកនិងថ្វាយព្រះពរក្នុងឱកាសដ៏វិសេសវិសាលនេះ ព្រះករណាចាំម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសប្រជាទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអ្នកអាមម្ចាស់ទទួលបានព្រះរាជសង្ហាអមព្រះបរមឆាយាលក្ខណ៍ព្រះករណាចាំម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រអប់លាក់លម្អដោយក្បាច់ផ្កាប្រលិតយ៉ាងស្រស់ប្រណិតសៀវភៅអំពីទុក្ខសោករបស់ប្រជាជាតិ ប្រជារាស្ត្រកម្ពុជានិងសិភៅឯកសារស្ដីពីស្នាព្រះហោះដកដងម្ដងជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះវររាជបិតាជាខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានលះបង់នៅអ្វីៗទាំងអស់ក្នុងការបំពេញព្រះរាជបូជនីយកិច្ចទាមទារបានមកវិញនៅឯករាជ្យបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិនិងព្រះរាជ ស្ថាបនាព្រះរាជសមិទ្ធផលកសាងសង្គមឲ្យមានការរីកចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាជនិយមរហូតដល់ពេលបច្ចុប្បន្ននៅក្នុងឱកាសដ៏វិសេសវិសាលនេះដែរព្រះករណាចាំម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសប្រជាទានព្រះរាជក្រឹត្យនៅសរកតសូន7 13 800 2320ត្រាស់បង្គាប់តែងតាំងអ្នកអមម្ចាស់ស៊ីសុវត្ថិសាមីលមុនីពងជាទីប្រឹក្សាអមព្រះរាជលេខាធិការដ្ឋានព្រះមហាក្សត្រមានឋានៈស្មាររដ្ឋលេខាធិការព្រះរាជក្រឹត្យធ្វើនៅព្រះបរមរាជវាំងថ្ងៃទី 16ខែកក្កដាឆ្នាំ2013អ្នកអមម្ចាស់ស៊ីសុវត្ថិសាមីលមុនីពងទីប្រឹក្សាអមព្រះរាជលេខាធិការដ្ឋានព្រះមហាក្សត្រមានព្រះបន្ទូលសម្ដែងនៅព្រះហឫទ័យរំភើបត្រេកអររអ្វីព្រៀបផ្ទឹមពំបាននិងសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុត ฝ่ายព្រះករណាចាំម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យសន្តោសប្រោសប្រណីដ៏ខ្ពង់ខ្ពស់ក្នុងការប្រោសប្រជាទាននៅឋានៈទូនាទីដ៏ដងដំចំពោះព្រះអង្គម្ចាស់ ព្រះករណាចាំម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសប្រជាទាននៅការសំណេះសំណាលសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យរាប់អានដ៏ជ្រាលជ្រៅព្រមទាំងបានកោតសរសើរអ្នកអមម្ចាស់ស៊ីសុវត្ថិសាមីលមុនីពងដែលកន្លងមកបានយកព្រះហឫទ័យទុកដាក់ក្នុងការចូលរួមចំណែកបម្រើប្រទេសជាតិយើង អ្នកអមម្ចាស់បានទូលថ្វាយអំពីការយកអស់ព្រះហឫទ័យថែមទៀតក្នុងកិច្ចការបម្រើជាតិនិងការដង្ហែតាមព្រះរាជសកលភាពបម្រើជាតិដ៏ដងដំរបស់ព្រះករណាចាំម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឲ្យសម្រេចទទួលបានលទ្ធផលយ៉ាងល្អប្រសើរដើម្បីភាពរីកចម្រើនរុងរឿងនៅក្នុងសង្គមជាតិយើង Thank you.